មិននឹកស្មានសោះថាទឹកពោតបារាំងល្អបែបនេះសោះ។ ពោតបារាំងត្រូវបានគេស្គាល់យ៉ាងច្បាស់ដោយសារតែអត្ថប្រយោជន៍ដ៏ច្រើនរបស់វា និងរសជាតិឆ្ងាញ់អាចទទួលយកបាន។ យ៉ាងណាមិញ ពោតបារាំងផ្ទុកទៅដោយជីវជាតិជាច្រើនដែលរាងកាយត្រូវការចាំបាច់។ រឿងនេះមិនត្រឹមតែពោតបារាំងមួយទេដែលមានប្រយោជន៍ សូម្បីតែទឹកវាក៏មានប្រយោជន៍ខ្លាំងដែរ។ ខាងក្រោមនេះខ្ញុំសូមបង្ហាញអំពីអត្ថប្រយោជន៍សំខាន់ៗនៃការទទួលទានទឹកពោតបារាំង។ 1 បង្ការជំងឺមហារីក។ ទឹកពោតបារាំងសម្បូរទៅដោយវីតាមីន folate ដែលអាចបង្ការជំងឺមហារីកបាន តាមរយៈការផលិតកោសិកាគ្រាប់ឈាមក្រហម ផលិតនិងជួសជុល DNA ដែលខូចខាត។ មហារីកដែលអាចបង្ការបានមានដូចជា ពោះវៀន សដាន់ លំពែង និងសួត។ 2 គ្រប់គ្រងជំងឺទឹកនោមផ្អែម។ ពោតបារាំងផ្ទុកទៅដោយសារធាតុមានលក្ខណៈដូចគ្នានឹងអាំងស៊ុយលីន ដែលមានប្រយោជន៍ខ្លាំងសម្រាប់ព្យាបាលជំងឺទឹកនោមផ្អែម។ ទឹកពោតបារាំងជួយបន្ថយកម្រិតជាតិស្ករក្នុងឈាម ដូច្នេះយកល្អគួរតែព្យាយាមញ៉ាំទឹកពោតបារាំងជាទៀងទាត់។ 3 បន្ថយកូលេស្តេរ៉ុល។ អ្នកជំងឺទឹកនោមផ្អែមទំនងនឹងមានកម្រិតកូលេស្តេរ៉ុលមិនល្អដល់សុខភាពឡើយ ប៉ុន្តែពោតបារាំងមិនត្រឹមតែជួយគ្រប់គ្រងជំងឺទឹកនោមផ្អែមទេ ថែមទាំងអាចជួយបញ្ចុះកូលេស្តេរ៉ុលបានថែមទៀត ជាពិសេសកូលេស្តេរ៉ុលអាក្រក់តែម្ដង។ 4 បង្ការជំងឺដាច់សរសៃឈាមខួរក្បាល។ ពោតបារាំងផ្ទុកទៅដោយវីតាមីន C ដែលជាអង់ទីអុកស៊ីដង់ដ៏ខ្លាំងបំផុតមួយ ដែលរាងកាយមិនអាចផលិតដោយខ្លួនឯងបាន ប៉ុន្តែវីតាមីន C នេះដើរតួនាទីសំខាន់មួយក្នុងការបន្ថយសម្ពាធឈាម និងរក្សាសរសៃឈាមឲ្យមានសុខភាពល្អ ដូច្នេះនឹងបន្ថយការកើតជំងឺដាច់សរសៃឈាមបានដែរ។ 5 សុខភាពស្បែក។ ការញ៉ាំទឹកពោតបារាំងទៀងទាត់អាចជួយបង្រឹងដល់សុខភាពស្បែកបានយ៉ាងល្អ។ អង់ទីអុកស៊ីដង់របស់វានឹងជួយបន្សុបឈាម និងបន្ថយការកើតមុន និងជំងឺស្បែកផ្សេងទៀតដែលបង្កឡើងដោយឈាមមានជាតិពុល។ អង្ករឱសថធម្មជាតិបាត់ដំបង Riceberry ជាកំពូលអង្ករសុខភាពសម្រាប់មនុស្សគ្រប់វ័យ មានអត្ថប្រយោជន៍ខ្លាំងចំពោះសុខភាព ពិសេសសម្រាប់អ្នកកំពុងថែរក្សាទម្ងន់ និងអ្នកចង់គ្រប់គ្រងជាតិស្ករក្នុងឈាម។ សម្បូរទៅដោយ Omega 3 កាកសរសៃ fiber collagen វីតាមីន និងប្រូតេអ៊ីនខ្ពស់ ថែមទាំងជួយដោះស្រាយបញ្ហាជំងឺលើសឈាម ទឹកនោមផ្អែម មហារីក បេះដូង សន្លាក់ លើសជាតិអាស៊ីត ឡើងគីឡូ ជំនួយឆ្អឹង ភ្នែក និងបង្កើនការចងចាំ។ ទំនាក់ទំនងទិញតាមរយៈលេខទូរស័ព្ទ081 281 863។